الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم ألم يأن للذين آمنوا أن تخشع قلوبهم لذكر الله وما نزل من الحق ولا يكونوا كالذين أوتوا الكتاب من قبل فطال عليهم الأمد فقست قلوبهم وكثير منهم فاسقون يمتا تفسير قرآن كنون سراء الحديث في آيات لبرموي الله بامي متوتها ألم يأن للذين آمنوا أن تخشع قلوبهم لذكر الله وما نزل من الحق មានន័យថាតើមិនតាន់ដល់ពេលទេឬសម្រាប់អ្នកទាំងឡាយដែលមានអ៊ីម៉ានជាមួយអល់ឡាហ៍ស៊ុបហានូតាឡាក្នុងការដែលធ្វើឲ្យចិត្តរបស់គាត់ទន់នៅពេលដែលឮការសិក្សាទៅជាមួយអល់ឡាហ៍ស៊ុបហានូតាឡាហើយនឹងអ្វីដែលអល់ឡាហ៍ស៊ុបហានូតាឡាបញ្ជាក់មកពីការពិតពីកូរ៉ានអំពីការសន្យាសម្រាប់អ្នកដែលសាងទង្វើល្អនិងការព្រមានជាមួយអ្នកដែលសាងទង្វើអាក្រក់ ولا يكون كالذين اوتوا الكتاب من قبل ហើយពួកគាត់មិនធ្វើដូចអាហ្លីគីតាបចំនួនមុន فطال عليهم الامد فقست قلوبهم ចិត្តរបស់ពួកគេបានរងរូសនៅពេលដែលបានគ្រៀតស្ងាយអំពីបណ្ដានប៊ីនប៊ីរបស់ពួកគេ وكثير منهم فاسقون អល់ឡោះប្រាប់ថាពួកគេពីច្រើនគឺជាអ្នកដែលផាសេចឹងនៅក្នុងអាយ៉ានេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាតើអ្នកដែលមានអ៊ីម៉ានទាំងឡាយមិនតាន់ដល់ពេលដែលចិត្តរបស់គាត់ទន់ពេលដែលលើការសិក្សានិងការរំលឹកអំពីកូរ៉ានរបស់អល់ឡោះស៊ុបហានូតាឡាទេឬមានន័យថាតើចិត្តរបស់គាត់នៅបន្តរឹងរូសដល់ណានៅពេលដែលលើកូរ៉ានលើការរំលឹកពីអល់ឡោះស៊ុបហានូតាឡាហើយចិត្តរបស់គាត់អត់មានការភ័យខ្លាចទៀតសួរថាតើរងចាំដល់ពេលណាទៅគាត់កំផាយទៅជាមួយអល់ឡោះស៊ុបហានូតាឡាគេរំលឹកអំពីអល់ឡោះស៊ុបហានូតាឡាជាម្ចាស់ដ៏ធំធេងរំលឹកពីអាសាបរបស់អល់ឡោះស៊ុបហានូតាឡាដ៏ធ្ងន់ធ្ងរនៅក្នុងជាហានមរំលឹកអំពីរឿងរ៉ាវលំបាកជាច្រើននៅថ្ងៃគៀមាត់ហើយគាត់អត់មានការកំផាយទៅជាមួយអល់ឡោះស៊ុបហានូតាឡាសួរថាតើរងចាំដល់ពេលណាទើបគាត់ទៅវត្តរងចាំដល់ពេលណាទើបគាត់បោះបង់ចោលប្រការអាក្រក់រងចាំដល់ពេលណាទើបគាត់ត្រៀមលក្ខណៈនៅក្នុងការធ្វើដំណើរទៅជួបនឹងអល់ឡោះស៊ុបហានូតាឡាអញ្ចឹងអល់ឡោះប្រាប់ថាអលមយ៉ានីលលឌីនអាមនូអន្តខសាកលូបហុំលីឌីគ្រីឡាមានន័យថាតើមិនតាន់ដល់ពេលដែលអ្នកដែលមានអ៊ីម៉ានទាំងឡាយក្នុងការដែលធ្វើឲ្យចិត្តរបស់ពួកគាត់ទន់នៅពេលដែលវិកេតទៅជួបអល់ឡោះស៊ុបហានូតាឡានៅពេលដែលឮកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះស៊ុបហានូតាឡាមានន័យថាតើដល់ពេលណាទៀតការរស់នៅរបស់ពួកអ្នកនៅក្នុងទុនយាគឺមានពេលកំណត់ប្រសិនបើពួកអ្នកនៅពន្យាពេលដោយមិនអើពើនឹងបទបញ្ជារបស់អល់ឡោះស៊ុបហានូតាឡាមើលស្រាលជាមួយបំរាមរបស់អល់ឡោះស៊ុបហានូតាឡាពួកអ្នកអាចប្រឈមនឹងអាដាបដ៏ធ្ងន់ធ្ងររបស់អល់ឡោះស៊ុបហានូតាឡាមានកិស្សាមួយដែលគេរំលឹកនៅក្នុងគីតាបអលប៊ីដាយាវ៉ានីហាយាដែលរៀបរៀងដោយ الحافظ ابن كثير رحمه الله ដូចគ្នាដែរ كتاب بصير علام النبلاء ដែលរៀបរៀងឡើងដោយ الذهبي
ហើយនឹងនៅក្នុងតាហ្វស៊ីរអ៊ុលកុរតូប៊ីបានរំលឹកពីកិស្សារបស់អ៊ុលាម៉ាស៊ុនណាម្នាក់នៅក្នុងសតវត្សទី2គឺអ៊ុលហ្វូដ ائل ប៊ីនអ៊ីយ៉ាតគាត់កាលនៅយុវជនជាមនុស្សកោកាចម្នាក់គាត់ជាចៅប្លន់ដែលតែស្ទាក់ផ្លូវអ្នកដំណើរដើម្បីប្លន់យកទ្រព្យសម្បត្តិរបស់គេនៅពេលនោះមនុស្សនៅពេលនោះមានការភ័យខ្លាចជីវិតគាត់នៅយុគមួយដោយសារគាត់ស្រឡាញ់កូនស្រីគេម្នាក់គាត់ក៏លួចឡើងទៅលើផ្ទះរបស់ស្ត្រីនោះនៅពេលដែលគាត់ឡើងតាមជញ្ជាំងផ្ទះរបស់ស្ត្រីម្នាក់នោះគាត់ក៏លើគេសូត្រអាយ៉ាតកូរ៉ានគឺអាយ៉ាតនេះឯងអលមយ៉ានីលលាឌីណាអាមនូអន្តកសាកូលូបហុំលីឌីគ្រីឡាយវមានាសាឡាមីនអលហាប់មានថាតាមិនតន់ដល់ពេលទេឬសម្រាប់អ្នកទាំងឡាយដែលមានអ៊ីម៉ានជាមួយអល់ឡាហ៍ស៊ុបហានូតាឡាក្នុងការដែលធ្វើឲ្យចិត្តរបស់គាត់ទន់នៅពេលរំលឹកទៅជាមួយអល់ឡាហ៍ស៊ុបហានូតាឡាហើយពេលដែលឮអំពីកូរ៉ានដែលអល់ឡាហ៍ស៊ុបហានូតាឡាបញ្ជាក់មកយ៉ាងពិតប្រាកដក្រំតែឮអាយ៉ាតកូរ៉ាននេះភ្លាមគាត់ក៏ឆ្លើយតបភ្លាមថាដល់ពេលហើយមានន័យថាគាត់ស្ដាប់អាយ៉ាតនេះចូលទៅក្នុងចិត្តរបស់គាត់ហើយដូចជាអាយ៉ាតនេះអល់ឡោះស្បានតាឡាបញ្ចុះមកគឺសម្រាប់គាត់តែម្ដងជាងគាត់ក៏ប្រញាប់ប្រញាល់ទៅថាអ៊ុបាតទៅជាមួយអល់ឡោះស្បានណូតាឡាហើយកែខ្លួនទៅជាមនុស្សល្អវិញចាប់ពីពេលនោះមកគាត់ក្លាយទៅជាអ្នកដែលធ្វើអ៊ីបាដាតដល់ល្អប្រសើរម្នាក់ជាមួយអល់ឡោះស្បានណូតាឡាដែលអ៊ុលម៉ាអ៊ីស្លាមឲ្យងារគាត់ថាជាអាប៊ីឌុលហារ៉ាមែនមានន័យថាជាអ្នកធ្វើអ៊ីបាដាតនៅហារ៉ាមទាំងពីរមានន័យថាបន្ទាប់ពីលើអាយ៉ាត់នេះគាត់ក៏ចាប់ផ្ដើមតូវ៉ាត់ហើយបោះបង់ចោលទាំងអស់ទាំងមួយអក្រក់ពីមុនដែលគាត់បានធ្វើក្នុងពេលដែលគាត់នៅជាយុវជនដែលជាអ្នកដែលកោងកាជាចៅប្លន់ដែលស្ទាក់អ្នកដំណើរយកទ្រព្យសម្បត្តិរបស់អ្នកដតីដែលអ្នកអ៊ីស្លាមនៅសម័យកាលនោះពេលដែលចង់ធ្វើដំណើរនៅពេលយប់អ្នកខ្លះគាត់ថាកុំអើធ្វើដំណើរបើយើងហ៊ានធ្វើដំណើរនៅពេលយប់គឺអាយហ្វូដ ائل វិនអ៊ីយ៉ាតក៏នៅស្ទាក់ផ្លូវហើយរឹបអស់យកទ្រព្យសម្បត្តិរបស់យើងចឹងចាំពន្យាពេលរហូតដល់ថ្ងៃរះរហូតដល់ពេលភ្លឺចឹងយើងឃើញថាសម្រាប់ដល់អល់ឡោះស៊ុបហានតាឡាឲ្យគាត់តូវ៉ាត់គឺអាយ៉ាតកូរ៉ាននេះឯងគឺអាយ៉ាតតែមួយដល់អល់ឡោះស៊ុបហានតាឡាមានបន្ទូលថាអលមយ៉ានីលលាឌីណាអាមនូអន្តខ្សាកូលូបហុំលីឌីគ្រីឡាយវមានាសាឡាមីនអលហាប់មានន័យថាតាមិនតន់ដល់ពេលទេឬសម្រាប់អ្នកទាំងឡាយដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានតាឡាក្នុងការដែលធ្វើឲ្យចិត្តរបស់គាត់ទន់ទៅរកការទិគាទៅជាមួយអល់ឡោះស៊ុបហានតាឡាហើយនឹងកូរ៉ានដែលអល់ឡោះស៊ុបហានតាឡាបញ្ជាក់មកទាំងយើងទាំងអស់គ្នាក៏ដូចគ្នាអ្នកទាំងឡាយដែលងប់ងល់នៅក្នុងបាបកម្មអ្នកទាំងឡាយដែលមិនអើពើនឹងកាតព្វកិច្ចដែលអល់ឡោះស៊ុបហានតាឡាដាក់អ្នកទាំងឡាយដែលមិនអើពើនឹងការព្រមានពីអល់ឡោះស៊ុបហានតាឡានៅអាហ្សាបដ៏ធ្ងន់ធ្ងរនៅជាមួយមុខថ្ងៃនេះថ្ងៃស្អែកពេលដែលគាត់ស្លាប់អាចគុំធោនៅក្នុងកបោតនៅថ្ងៃគៀមសួរថាតើមិនតន់ដល់ពេលដែលគាត់ត្រៀមលក្ខណៈនៅក្នុងការការពារខ្លួនពីអាសាបរបស់អល់ឡោះស៊ុបហានតាឡាអបិធានរੂរបស់អល់ឡោះស៊ុបហានតាឡាទេឬអញ្ចឹងត្រូវដឹងថាឆាកជីវិតឌុនយ៉ាខ្លីមិនមែនដោយការគិតរបស់គាត់ដែលគាត់អាចរស់នៅបាន10ឆ្នាំ20ឆ្នាំ50ឆ្នាំឬលើសនោះទៀតនោះទេនៅពេលដែលអាយ៉ាលអល់ឡោះស៊ុបហានតាឡាមកដល់គឺគេនឹងដកហូតយកជីវិតរបស់គាត់អញ្ចឹងមកគាត់ពន្យាពេលតាមសៃតានគាត់នឹងមានវបរិសរីចឹងនៅក្នុងអាយ៉ានេះអល់ឡោះអំពាវនាវដល់អ្នកទាំងឡាយដែលកំពុងតែងប់ងល់នៅក្នុងបាបកម្មអ្នកទាំងឡាយដែលមិនអើពើនឹងកាតព្វកិច្ចដែលអល់ឡោះស៊ុបហានតាឡាបានដាក់ល្មមដល់ពេលដែលគាត់បោះបង់ចោលប្រការអាក្រក់របស់គាត់មករកផ្លូវត្រឹមត្រូវតាមរយៈការតូវ៉ាទៅជាមួយអល់ឡោះស៊ុបហានតាឡាតនឱកាសនៅមានតនអល់ឡោះស៊ុបហានតាឡានៅផ្ដល់ឱកាសដល់គាត់
ប្រសិនបើគាត់ពន្យាពេលគាត់នឹងអាចជួបប្រទះនឹងឧបទិសរីដែលមិនអាចកែប្រែបានតែឃើញថាអល់ឡោះសូឡាអំពាវនាវឲ្យអ្នកទាំងឡាយដែលងប់ងល់នៅក្នុងបាបកម្មឲ្យបញ្ឈប់ហើយរស់រានទៅរកការកោតខ្លាចទៅជាមួយអល់ឡោះសុផាណូតាឡារស់រានទៅរកកូរ៉ានដែលជាការរំលឹកពីអល់ឡោះសូឡាឲ្យនឹងជាគម្ពីរដែលអល់ឡោះសូឡាបញ្ចុះមកអល់ឡោះហាមឃាត់អំពីការបន្តបំពេញក្រោយពេលដែលលើអំពីអ្វីដែលជាការពិតអល់ឡោះប្រាប់ថាវឡាយកូនូកលឡាឌីនអូទុលគីតាបមីនកាប៊លហ្វតាលអាឡៃហ៊ីមុលអាមាឌូហ្វកសតក្លូបហ៊ុមយកគំធ្វើដោយអ្នកចំនួនមុនអាឡេគីតាបចំនួនមុនដែលពេលដែលគេឆ្ងាយពីបណ្ដានាប៊ីបណ្ដារ៉ាសូលដែលអល់ឡោះបញ្ជូនមករយៈពេលកាន់តែយូរទៅចិត្តរបស់ពួកគាត់ប្រែក្លាយទៅជារឿងរុះលែងខ្វល់អំពីកតាបកិច្ចរបស់អល់ឡោះស៊ុបហានូតាឡាវកាស៊ីរុមមីនហ៊ុមហ្វាសិកូនហើយពួកគេភាគច្រើនគឺជាអ្នកដែលហ្វាសិកតែយើងជាអ្នកអ៊ីស្លាមប្រសិនបើចង់ឲ្យចិត្តរបស់យើងទន់មិនរឹងរូសគឺត្រូវយកចិត្តទុកដាក់នៅក្នុងការរៀនអំពីកូរ៉ានសិក្សាស្វែងយល់អំពីអត្ថន័យនៃអ្វីដែលមាននៅក្នុងគម្ពីរអល់កូរ៉ានព្រោះកូរ៉ានជាគម្ពីរដែលមានលក្ខណៈធំធេងចំពោះមនុស្សចាំបាច់ត្រូវតែធ្វើឲ្យចិត្តរបស់ខ្លួនមានភាពទន់ភ្លន់ចំពោះអល់ឡោះស៊ុបហានាហូតាឡាយ៉ាឡាមូអានណឡោះយុហ៊ីលអរដបាដមោទីហាកដបៃយ៉ាណាលកុមុលអាយ៉ាតដល់លោកមតាក់ពីលូនអល់ឡោះប្រាប់ថាចូលពួកអ្នកទាំងអស់គ្នាជ្រាបចោះថាពិតប្រកបអល់ឡោះស៊ុបហានាតាឡាជាអ្នកដែលធ្វើឲ្យដីរស់ឡើងវិញក្រោយពេលដែលវាស្លាប់ឡានអល់ឡោះសូឡាចង់បង្ហាញពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានាតាឡាក្រោយពេលប្រមានអ្នកដែលសាងទង្វើអាក្រក់ឲ្យវាជប់អល់ឡោះប្រាប់ថាឲ្យមើលសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានាតាឡាដែលធ្វើឲ្យដីដែលក្រៀមក្រោះស្វិតស្រពោននៅរដូវប្រាំងប្រែក្លាយជាដីដែលស្រស់បំប្រងនៅរដូវវស្សាវាប្រៀបដូចជាការធ្វើឲ្យមនុស្សរស់ឡើងវិញសាថ្មីនៃថ្ងៃគៀមដែលនៅក្នុងពន្យាមនុស្សនឹងស្លាប់នៅពេលដែលអាយ៉ាលរបស់គាត់មកដល់ហើយគាត់នឹងរស់ឡើងវិញនៅថ្ងៃដែលអល់ឡោះសុផានតាបានកំណត់គឺថ្ងៃគៀមដូច្នេះអល់ឡោះបានព្រមានមនុស្សឲ្យមានការប្រុងប្រយ័ត្នចំពោះថ្ងៃដ៏ធំធេងអំពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុផានតាកដបៃយ៉ាណាលកុមុលអាយ៉ាត لعلكم تعقلون ឡាបានជាប្រាប់ថាពិតប្រាកដណាស់យើងបានបញ្ជាក់ប្រាប់ពួកអ្នកអនុផស្សតាងជាច្រើនដើម្បីឲ្យពួកអ្នកគិតដើម្បីឲ្យពួកអ្នកពិចារណា إِنَّ الْمُصَّدِّقِينَ وَالْمُصَّدِّقَاتِ وَأَقْرَضُوا اللَّهَ قَرْضًا حَسَنًا يُضَاعَفُ لَهُمْ وَلَهُمْ أَجْرٌ كَرِيمٌ ពិតប្រាកដណាស់អ្នកទាំងឡាយដែលបានបរិច្ចាគទ្រព្យសម្បត្តិរបស់គាត់ទាំងបរិយហើយនិងស្ត្រីហើយអ្នកដែលបានចំណាយទ្រព្យសម្បត្តិរបស់គាត់នៅក្នុងផ្លូវល្អទៅអល់ឡោះស៊ុបហានតាឡាគេនឹងបង្កើនសម្រាប់ពួកគាត់នៅផលបុណ្យដ៏ច្រើនលើសលប់នៅផលបុណ្យដ៏កំកើតមានន័យថាការបរិច្ចាគទានគឺជាអាម៉ាល់ដ៏ល្អប្រសើរមួយប្រសិនបើយើងពិនិត្យមើលនៅក្នុងកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងចំណោមបណ្ដាអាម៉ាល់ដល់អ្នកចិត្តស្លាប់ក៏មានក្តីប្រាថ្នាចង់ធ្វើគឺការសតកោះនៅក្នុងអាយាកូរ៉ានអល់ឡោះបានបញ្ជាក់ប្រាប់អំពីការអង្វកររបស់អ្នកដែលចិត្តស្លាប់ដែលសុំពីអល់ឡោះស៊ុបហានាតាឡាឲ្យពន្យាពេលឲ្យគាត់បានបន្តិចដើម្បីគាត់បានសតកោះអល់ឡោះបានមានបន្ទូលថារ៉ាប៊ីឡូឡាអខរតានីអ៊ីឡាអាជលិនកូរីបហ្វអសដដកវអគុមមីនសាលីហ៊ីនមានន័យថាអ្នកដែលចិត្តស្លាប់ក៏រងក៏សូមពីអល់ឡោះស៊ុបហានាឡាថាបើសិនមកអល់ឡោះពន្យាពេលឲ្យគាត់សូមបីតែបន្តិចដើម្បីឲ្យគាត់បានសតកោះហើយគាត់ថត់នៅក្នុងចំណោមអ្នកដែលសល់ហើយ
ត្រង់កន្លែងឧលមៈតាហ្វស៊ីរក៏បានរំលឹកថាហេតុអីបានជាអ្នកដែលចិត្តស្លាប់គាត់មានក្តីប្រាថ្នាចង់សតកោនៅពេលនោះគាត់អនុឃើញសូមអល់ឡោះពៀពេលដើម្បីសាឡាដើម្បីបួដើម្បីធ្វើទង្វើល្អទេនៅក្នុងចំណោមបណ្ដាអាម៉ាល់ដែលគាត់រំលឹកគឺសតកោចង់បញ្ជាក់ប្រាប់ថាការសតកោគឺផ្ដល់ផលប្រយោជន៍ច្រើនដល់គាត់នៅក្នុងអរិយសវិបានរំលឹកថាសតកោគឺវាពន្លត់នៅកំហឹងរបស់អល់ឡោះសុផានុតាឡាគេឃើញថាសតកោគឺអាចជួយដល់គាត់បានតែនៅក្នុងទុនយាហើយនៅក្នុងអាខិរ៉ាត់នៅក្នុងអាខិរ៉ាត់អល់ឡោះនប៊ីបានរំលឹកក្នុងអរិយថាអល់ឡោះនឹងឲ្យបុគ្គលគ្រប់រូបឋិតនៅក្រោមមលុបនៃសតកោរបស់គាត់ជាងអ្នកដែលបរិច្ចាគច្រើនសតកោទ្រព្យសម្បត្តិរបស់គាត់ច្រើននៅថ្ងៃគៀមတ်ថ្ងៃដែលក្តៅថ្ងៃដែលគ្មានដើមឈើថ្ងៃដែលគ្មានអគារគ្មានអ្វីបាត់បង់ពីពន្លឺព្រះអាទិត្យដែលនៅចិត្តថ្ងៃនោះគឺអ្នកដែលបានសតកោគឺគាត់ឋិតនៅក្រោមមលុបនៃសតកោរបស់គាត់ចឹងនៅក្នុងអាយ៉ានអល់ឡោះប្រាប់ថាទាំងបរិសុទ្ធនិងស្ត្រីទាំងឡាយដែលបានបរិច្ចាគហើយអ្នកដែលបានចំណាយទ្រព្យលើផ្លូវល្អអល់ឡោះសូឡាបានចាត់ទុកអ្នកដែលចំណាយទ្រព្យលើផ្លូវត្រឹមត្រូវដូចជាអ្នកដែលឲ្យអល់ឡោះសូឡាខ្ចីទ្រព្យរបស់គាត់មានន័យថាទ្រព្យរបស់គាត់អត់បាត់បង់ទេដូចជាអ្នកដែលឲ្យគេខ្ចីជាធម្មតាគេប្រវល់ទ្រព្យនោះឲ្យគាត់វិញចឹងអ្នកដែលសតកោអ្នកដែលចំណាយទ្រព្យរបស់គាត់លើផ្លូវត្រឹមត្រូវល្អនេះទ្រព្យសម្បត្តិរបស់គាត់មិនបាត់បង់ទេអល់ឡោះសូឡាថែរក្សាឲ្យគាត់ហើយលើពីនោះគឺអល់ឡោះសុផានុតាឡាបង្កើនទ្រព្យនោះឲ្យគាត់ទៀតហើយលើពីនោះទៀតអល់ឡោះសូឡាបន្ថែមឲ្យគាត់នៅផលបុណ្យដ៏ល្អប្រសើរនៅក្នុងឋានសួគ៌របស់អល់ឡោះសុផានុតាឡាوالذين آمنوا بالله ورسوله أولئك هم الصديقون ឡាប្រាប់ថាហើយចំណាយអ្នកទាំងឡាយដែលមានអ៊ីម៉ានជាមួយអល់ឡោះនិងបណ្ដារសូលរបស់ទ្រង់អ្នកទាំងនោះគឺជាអ្នកដែលទៀងត្រង់ والشهداء عند ربهم لهم أجرهم ونورهم ហើយចំណាយអ្នកដែលស្លាប់សាប៊ីឡាជាមួយអល់ឡោះសុបានតាឡានឹងផ្ដល់ឲ្យពួកគេនៅផលបុណ្យហើយនឹងពន្លឺនៅខាងមុខនិងខាងស្ដាំពួកគេوالذين كفروا وكذبوا بآياتنا أولئك أصحاب الجحيم ហើយចំណាយអ្នកទាំងឡាយដែលកាហ្វិរនិងបរិសាទអាយត់អាយត់របស់អល់ឡោះសុបានតាឡាអ្នកទាំងនោះគឺជាអ្នកឋាននរកគឺជាអ្នកដែលត្រូវចូលឋាននរករបស់អល់ឡោះសុបានតាឡាហើយប្រកាសនៅឋាននៅទីនោះជាអមតៈអញ្ចឹងនៅក្នុងអាយត់នេះអល់ឡោះបានរំលឹកថាអ្នកដែលអ៊ីម៉ានពិតប្រកបជាមួយអល់ឡោះសុបានតាឡាហើយអ៊ីម៉ាននៅក្នុងអ៊ីស្លាមគឺជាពាក្យសម្ដីដែលពោលដោយអណ្ដាតបញ្ជាក់ពីការជឿជាមួយអល់ឡោះពីសម្ដីដែលកើតចេញពីចិត្តដែលមានអ៊ីម៉ានហើយពីសម្ដីដែលត្រូវបានបញ្ជាក់ដោយទង្វើមានន័យថាអ៊ីម៉ានគឺមិនត្រឹមតែពាក្យដែលពោលនឹងមាត់ទេគឺជាជំនឿនៅក្នុងចិត្តជាពាក្យដែលពោលនឹងអណ្ដាតហើយជាពាក្យដែលត្រូវបានបញ្ជាក់ដោយទង្វើហើយគាត់មិនបែកចែករវាងរសលដែលអល់ឡោះបញ្ចាំមកមានន័យថាគាត់អ៊ីម៉ាននឹងរសលទាំងអស់ដោយគ្មានការបែកចែកទេជាលក្ខណៈរួមគឺពួកគាត់អ៊ីម៉ាននឹងរសលរបស់អល់ឡោះសម្រាប់ទាំងអស់អល់ឡោះប្រាប់ថាអ្នកទាំងនោះហើយគឺជាអ្នកដែលត្រឹមត្រូវពិតប្រាកដហើយចំណែកអ្នកដែលតស៊ូក្នុងបុព្វហេតុអល់ឡោះសុផានូតាឡាហើយស្លាប់ក្នុងនាមជាអ្នកដែលលះបង់ដើម្បីបុព្វហេតុអល់ឡោះសុផានូតាឡាអល់ឡោះនឹងផ្ដល់ផលបុណ្យដ៏ច្រើនសម្រាប់ពួកគាត់ហើយពួកគាត់នឹងក្លាយទៅជាអ្នកដែលមានពន្លឺហើយយើងបានដឹងថាពន្លឺគឺសំខាន់សម្រាប់មនុស្សនៅថ្ងៃគិយាមិតអ្នកដែលជាអ៊ុម្មាត់មូហាំម៉ាត់អល់ឡោះសូឡាផ្ដាល់ពន្លឺឲ្យគាត់តាមអវយវៈដែលគាត់យកវុឌូនៅលើផ្ទៃមុខនៅតាមដៃជើងរបស់គាត់ដែលគាត់យកវុឌូតែបាននៅក្នុងហាឌីសរ៉ូសូឡាសសឡាមជំរុញឲ្យយកវុឌូឲ្យបានល្អប្រសើរយើងទាំងអស់គ្នាជាអ៊ុម្មាត់អ៊ីស្លាមគឺមានអត្តសញ្ញាណដែលលេចធ្លោនៅក្នុងចំណោមបណ្ដាអ៊ុម្មាត់ផ្សេងៗនៅថ្ងៃគិយាមិតគឺពន្លឺនៅមុខហើយនឹងអវយវៈវុឌូរបស់គាត់អញ្ចឹងអ្នកដែលមានពន្លឺនៅថ្ងៃគិយាមិត
ហើយពលិរបស់គាត់មានស្ថិរភាពល្អប្រសើរគាត់គឺជាអ្នកដែលទទួលជោគជ័យព្រោះយើងដឹងថាមុនឆ្លងស្ពាននៅលើចាននំមនុស្សគឺត្រូវការពលិហើយអល្លាហ៍ស្លាប់ផ្ដល់ពលិឲ្យនៅពេលនោះអ្នកដែលមានអ៊ីម៉ានពលិរបស់គាត់កាន់តែភ្លឺចំណែកអ្នកដែលមូណាហ្វិកជាអ្នកដែលពុតត្បុតពលិរបស់គាត់កាន់តែខ្សោយទៅរហូតដល់រលត់ហើយគាត់ត្រូវធ្លាក់ទៅក្នុងឋាននរករបស់អល្លាហ៍ស៊ូបហានាហ៊ូវ៉តាឡាយ៉ាឡាមូអិនម៉ាលហាយាតុឌុនយ៉ាឡៃបូវលាវ៉ហ្សីណាតុវ៉តាហ្វាខុរុនបៃណាគុមវ៉តាកាធរុនហ្វីលអំវ៉ាលវ៉លអូឡាតកាមាសលីហ្គៃសិនអាជាបលគុហ្វារនបាតូហ៊ុធុមមយាហ៊ីជូហ្វតារ៉ាហ៊ុមស្ហ្វាររ៉ាធុមមយាគូនហូតាមាវ៉ហ្វីលអាខីរ៉ាតិអាដាបុនស៊ីឌីតវ៉មាហ្វីរ៉ាតុមមីនអល្លាហ៍វ៉រីឌវ៉ានوما الحياه الدنيا الا متاع الغرور الله ប្រាប់ថាអាឡាមូចូលពួកអ្នកជ្រាបចោះថាអនម៉លហាយាតុឌុនយ៉ាឡៃបូវ៉ឡាកាបតឆាជីវិតឌុនយ៉ានេះគឺជាលបែងជាការកំសាន្តបណ្ដោះអាសន្នជាការតុបតែងបណ្ដោះអាសន្នហើយជាការអួតអាងរវាងគ្នានឹងគ្នាហើយជាការបង្កើនទ្រព្យសម្បត្តិហើយនឹងកូនចៅនេះថានេះជាជាអ្វីដែលមនុស្សមើលឃើញថាសំខាន់នៅក្នុងទុនយាអល្លោះប្រាប់ឆាកជីវិតទុនយាគឺជាការលេងសើចគ្មានអ្វីថាថេរជាអមតៈទេនៅក្នុងទុនយាសួរថាតើមនុស្សចង់បានអីពិតប្រាកដពីទុនយាដើម្បីឲ្យគាត់ផ្លាយជាអ្នកដែលមានសុភមង្គលពិតប្រាកដមិនដឹងថាមនុស្សចង់បានអីពិតប្រាកដគ្មានទីបញ្ចប់ទេនៅក្នុងទុនយាកុលសាដែលរៀននៅបឋមគាត់ខំរៀនដើម្បីបានចូលអនុវិទ្យាល័យហើយអ្នកដែលបានចូលអនុវិទ្យាល័យហើយគាត់ខំទៀតដើម្បីបានចូលវិទ្យាល័យហើយអ្នកដែលរៀនវិទ្យាល័យចង់ដល់បរិញ្ញាហើយអ្នកដែលបានបរិញ្ញាចង់អនុបណ្ឌិតនិងបណ្ឌិតសួរថាតើអ្វីជាទីបញ្ចប់របស់មនុស្សនៅក្នុងទុនយាមនុស្សកាលគាត់ថត់នៅក្នុងវ័យមួយគាត់មើលឃើញថាប្រការមួយសំខាន់ពេលដែលគាត់វិវត្តចូលក្នុងវ័យមួយទៀតគាត់មើលឃើញប្រការផ្សេងទៀតសំខាន់ទេឃើញថាការចង់បានរបស់មនុស្សអ្វីដែលជាគោលដៅរបស់មនុស្សប្រែប្រួលបំផុតអ្នកដែលមានសុខភាពល្អក៏មើលឃើញតែទ្រព្យសម្បត្តិសំខាន់ប៉ុន្តែអ្នកដែលមានទ្រព្យសម្បត្តិជាច្រើនដែលឈឺក៏មើលឃើញថាសុខភាពគឺសំខាន់ចឹងទាំងអស់នេះគឺសុទ្ធតែជាការលេងសើចប្រការដុនយ៉ាទាំងអស់គឺសុទ្ធតែជាការលេងសើចគ្មានអ្វីដែលល្អប្រសើរពិតប្រាកដទេអ្វីដែលល្អប្រសើរថិតថេរពិតប្រាកដគឺមានតែនៅក្នុងសុរ្ហារបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡាអ្វីដែលមាននៅក្នុងទុនយាទាំងអស់គឺសុទ្ធតែបណ្ដោះអាសន្នសម្បីតែរាងកាយរបស់មនុស្សក៏បណ្ដោះអាសន្នដែរមានអ្វីថាទេទេមនុស្សមិនអាចការពារបានសម្បីតែរាងកាយរបស់គាត់ខ្លួនឯងកុំថាឡើយដល់ទៅការពារអ្នកផ្សេងគាត់ក្រោយពេលវិវត្តពីភាពទុំខ្សោយទៅជាអ្វីដែលរឹងមាំក្រោយមកទៀតគាត់នឹងវិលត្រឡប់ទៅរកភាពទុំខ្សោយវិញទោះបីប្រឹងប្រែងព្យាយាមយ៉ាងណាក៏គាត់មិនអាចការពារពីភាពចាស់ជរាបានដែរហើយលទ្ធផលចុងក្រោយរបស់គាត់គឺស្លាប់នេះជាស្ថានភាពរបស់មនុស្សនៅក្នុងទុនយាដល់អល់ឡោះប្រាប់ថាការដែលគាត់នៅរស់ដែលគាត់ចង់បានកិត្តិយសអំណាចបុណ្យស័ក្តិទ្រព្យសម្បត្តិស្រុកស្រោមទាំងអស់នោះគឺនឹងក្លាយទៅជាប្រការគ្មានន័យសម្រាប់គាត់នៅថ្ងៃដែលគាត់ចាកចេញពីទុនយាអញ្ចឹងអល់ឡោះប្រាប់ថាឆាកជីវិតទុនយាគឺជាការលេងសើចគឺជាការកំសាន្តបណ្ដោះអាសន្នគឺជាការអួតអាងលើគ្នាបណ្ដោះអាសន្នហើយជាការបកើនទ្រព្យសម្បត្តិនឹងកូនចៅដូចជាទឹកភ្លៀងដែលវាបង្អុលធ្លាក់ចុះមកធ្វើឲ្យអ្នកកាហ្វេសប្បាយរីករាយពេលឃើញដំណាំល្អប្រសើរ
ប៉ុន្តែក្រោយមកវាក៏ប្រែទៅជាស្វិតស្រពោនហើយក្រោយមកទៀតវាក៏ខូចខាតអស់មានន័យថាអ្នកចំការដែលគាត់ធ្វើចំការនៅដើមរដូវចំការក៏គេដំណាំគាត់លូតលាស់ល្អអ្វីដែលគាត់បានដាំលូតលាស់ល្អគាត់រំពឹងថាអាចបានផលច្រើនប៉ុន្តែនៅពេលដល់រដូវចំការដំណាំគាត់ខូចអស់ចំការដំណាំគាត់បានផលតែអត់ទីផ្សារជាមានន័យថាធ្វើឲ្យគាត់ខកចិត្តចឹងអ្នកដែលរស់នៅក្នុងទុនយាដែលគាត់ដាក់ក្តីសង្ឃឹមរបស់គាត់លើបកាទុនយាគឺបែបនោះឯងគាត់រំពឹងថាបកាមួយនោះដល់សុភមង្គលដល់គាត់ប៉ុន្តែនៅពេលដែលបានវាហើយវាហាក់ដូចជាคล้ายជារបស់ដែលគ្មានន័យគាត់ក៏ចាប់ផ្ដើមនឹកឃើញចង់បានរបស់ថ្មីដូចយើងតែងឮចាស់ចាស់យើងក៏តែងរំលឹកថារំលឹកកូនចៅថាខំរៀនសូត្រខំធ្វើការដើម្បីអនាគតចឹងពេលនៅក្មេងគាត់ខ្លួនឯងខំធ្វើការដើម្បីអនាគតអនាគតមានន័យថាពេលនៅខាងមុខហើយដល់ពេលគាត់ចាស់ទៅនៅតែខំធ្វើការដើម្បីអនាគតមិនដឹងថាពេលណាដែលគាត់ដល់អនាគតរបស់គាត់អ្នកខ្លះចិត្តស្លាប់ហើយនៅតែខំធ្វើការដើម្បីអនាគតទៀតតើអនាគតគាត់ពេលណាបញ្ចប់នៅក្នុងទុនយាគាត់ភ្លេចថាកន្លែងដែលជាអនាគតល្អប្រសើរសម្រាប់គាត់ពិតប្រាកដគឺសុគតប្រសិនបើធ្វើការត្រឹមតែគោលអំណងនៅក្នុងទុនយាគឺជាអនាគតដែលអន្តរាយគឺជាអនាគតដែលគាត់មិនអាចទៅដល់ទេប៉ុន្តែបើសិនមកគាត់ដាក់គោលដៅគាត់សុគតអាឡោះស៊ុបហានុតាឡាចឹងគាត់នឹងទៅដល់នៅពេលគាត់បានចាក់ចេញពីទុនយានេះនៅពេលគាត់បានចាក់ចេញពីទុនយាចឹងកុំចាញ់បោកទុនយាអាឡោះប្រាប់ថាទុនយាគ្មានអ្វីក្រៅពីនោះទេអួតអាងរឿងទ្រព្យសម្បត្តិអួតអាងរឿងកូនចៅអួតអាងរឿងអំណាចបុលស័កហើយមិនយូរប៉ុន្មានអ្វីដែលគាត់មានគឺបាត់បង់ទៅអស់វាឃើញថាអំណាចនៅក្នុងទុនយាជាកណ្ដាស់ដែលតែងតាំងសញ្ញេដោយមនុស្សមិនយូរប៉ុន្មានអ្នកដែលសញ្ញេគឺសញ្ញេរបស់គាត់ឡើងមានប្រសិទ្ធភាពហើយកណ្ដាស់ដែលតែងតាំងឡើងមានប្រសិទ្ធភាពនេះជាស្ថានភាពនៅក្នុងទុនយាទ្រព្យសម្បត្តិនៅក្នុងទុនយាដែលគាត់មើលឃើញថាមានតម្លៃនិងមានថ្ងៃមួយមកដល់ពេលដែលគាត់ដេកជឿដែលអាចប្រមូលផ្ដុំគ្រូពេទ្យបាននៅតែមិនអាចជួយគាត់បាននៅពេលនោះគាត់នឹងដឹងថាទ្រព្យសម្បត្តិរបស់គាត់គឺគ្មានតម្លៃទេសម្រាប់គាត់អំណាចរបស់គាត់គឺគ្មានតម្លៃទេសម្រាប់គាត់នេះជាឆាកជីវិតនៅក្នុងទុនយាដែលមនុស្សនៅកាប់សម្លាប់គ្នាមនុស្សនៅអួតអាងដាក់គ្នាគឺក្រំតែជារបស់លេងសើចដែលអល្លោះសម្លាប់បានបញ្ជាក់ប្រាប់ថាក្រំតែជាលបាយលេងសើចប៉ុណ្ណោះដូចស្ថានភាពអ្នកកាហ្វេបែបនោះដែរហើយអល្លោះប្រាប់ថានៅជាមួយមុខនៅថ្ងៃអាខិរ៉ាត់វភិលអាខិរ៉ាទីអាザបក៏ត្រូវមានការប្រុងប្រយ័ត្នជាមួយថ្ងៃអាខិរ៉ាត់គឺមានអザបរបស់អល្លោះសុបហានូតាឡាដ៏ធ្ងន់ធ្ងរហើយនៅថ្ងៃអាខិរ៉ាត់ក៏មានការអភ័យទោសហើយនឹងការរិះដោពេញចិត្តពីអល្លោះសុបហានូតាឡាមានន័យថាភាពល្អប្រសើរពិតប្រាកដគឺនៅថ្ងៃអាខិរ៉ាត់ហើយអាザបពិតប្រកបគឺនៅថ្ងៃអាខិរ៉ាត់ដែរអញ្ចឹងបើសិនបើពួកអ្នកចាញ់បោកទុនយាភ្លេចអាខិរ៉ាត់ដល់ពេលដែលវាមកដល់ពួកអ្នកនឹងអាចចូលទៅក្នុងចំណោមអ្នកដែលត្រូវអល់ឡោះបញ្ចូលទៅក្នុងអាザបយ៉ាងពិតប្រកបអល់ឡោះបានបញ្ជាក់នៅចុងអាយត់ថាវមលហាយាទុឌុនយាអ៊ីឡាមតាអ៊ុលវរូតមានន័យថាឆាកជីវិតទុនយាគ្មានអ្វីក្រៅពីការរីករាយបំផន់បោកប្រាស់នោះទេអញ្ចឹងមនុស្សរីករាយនៅក្នុងទុនយានេះគឺជាការរីករាយបណ្ដោះអាសន្នគឺជាការរីករាយបំផន់អ្វីដែលគាត់ចង់បានបំផុតនៅពេលនេះມັນយូរប៉ុន្មានខ្លាយជារបស់មានន័យសម្រាប់គាត់ឧទាហរណ៍ជាក់ស្ដែងក្មេងដែលគាត់ដេញសេរីម៉ូតូនៅពេលដែលចេញឆ្នាំ2023មកដល់គាត់ចង់ទិញ2023ដើម្បីតនសេរីដល់2024មកដល់មានន័យថា2023ឡើយមានន័យសម្រាប់គាត់ចាប់ផ្ដើមចង់បាន2024ចូលដល់2025មានន័យថាម៉េចមានន័យថា2024របស់គាត់ឡើងមានន័យចាប់ផ្ដើម
មើលឃើញថាសំខាន់2025មានន័យថាបំណងរបស់មនុស្សនៅក្នុងទូរយាគឺបែបនោះឯងអ្វីដែលគាត់គិតថាសំខាន់បំផុតក្រោយពេលគាត់ទទួលបានវាវានឹងប្រែក្លាយទៅជារបស់ធម្មតាសម្រាប់គាត់ប្រសិនបើបុគ្គលម្នាក់នៅដេញតាមអ្វីដែលគាត់ចង់បាននៅក្នុងទូរយាគាត់នឹងស្លាប់ទៅជួបនឹងអល់ឡោះសូឡាក្នុងនាមជាអ្នកដែលមានវប្បធម៌សេរីអញ្ចឹងបើអ្នកខ្លះមិនចំណាយពេលវេលាមិនលះបង់ពេលវេលាដើម្បីធ្វើអ្វីបានទៅជាមួយអល់ឡោះសូឡាទេគាត់គិតថារងចាំពេលគាត់ទំនេររងចាំពេលគាត់រួចរាល់កិច្ចការរបស់គាត់គាត់នឹងគ្មានពេលរួចរាល់ពីកិច្ចការរបស់គាត់ទេអញ្ចឹងត្រូវដឹងថាការរវល់នៅក្នុងទុនយាគ្មានទីបញ្ចប់ទេប៉ុន្តែអាយុរបស់យើងគ្រប់គ្នាគឺមានទីបញ្ចប់នៅពេលដែលបណ្ដោយខ្លួនឲ្យរវល់នៅក្នុងកិច្ចការទុនយាបុគ្គលនោះនឹងស្លាប់ក្នុងនាមជាអ្នកដែលគ្មានពេលធ្វើអ្វីបានទៅជាមួយអល់ឡោះបើថ្ងៃនេះពេលនេះគាត់មិនអាចចំណាយពេលវេលាដើម្បីធ្វើអ្វីបានជាមួយអល់ឡោះបានគាត់ថារងចាំគាត់ចាស់រងចាំគាត់ធ្វើកិច្ចការនោះហើយកិច្ចការនេះហើយគាត់នឹងคลายទៅជាអ្នករត់ក្នុងអន្តរសេតានព្រោះថាការរវល់នៅក្នុងទុនយាគ្មានទីបញ្ចប់ទេនៅពេលគាត់រៀបចំកិច្ចការមួយរួចរាល់កិច្ចការថ្មីនឹងចូលមកដល់អញ្ចឹងមានតែវិធីមួយគត់គឺបញ្ចប់ការងារខ្លះដោយខ្លួនឯងយកពេលវេលាដើម្បីអល់ឡោះសុបានដល់ចេះលែងលោកពេលវេលាដោយខ្លួនឯងបើគាត់នៅដាក់ពេលវេលាធ្វើអ្វីបានទៅជាមួយអល់ឡោះសុបាននឹងពេលវេលាខាងមុខគាត់នឹងស្លាប់ក្នុងនាមជាអ្នកដែលมันមានពេលវេលាធ្វើអ្វីបានទៅជាមួយអល់ឡោះសុបានហើយគាត់នឹងមានវប្បធម៌សេរីព្រោះថាការរវល់នៅក្នុងទុនយាគ្មានទីបញ្ចប់ទេអ្នកដែលនៅខ្លួនតែមួយគាត់ថាចាំពេលគាត់មានគ្រួសារហើយគាត់នឹងខំធ្វើអ្វីបានត្រូវពេលមានគ្រួសាររវល់នឹងកូនចៅគាត់ថាចាំគាត់មានតែសំៃស្រួលបួលរៀបចំឲ្យកូនចៅហើយគាត់នឹងមានពេលធ្វើអ្វីបានក្រោយពេលមានកូនគាត់នឹងជិះពាក់កិច្ចការតទៀតចាំរៀបចំកូនចៅហើយពេលរៀបចំកូនចៅយ៉ាងម៉េចរៀបចំកូនរួចតដល់ចៅចឹងជីវិតរបស់គាត់សួរថាពេលណាទៅបញ្ចប់ចឹងឆាកជីវិតឌុនយ៉ាគ្មានពេលបញ្ចប់ទេកុំគិតថាការរវល់នឹងបញ្ចប់នៅពេលមួយការរវល់នៅក្នុងទុនយាគឺគ្មានពេលបញ្ចប់ទេបើសិនបើនៅថ្ងៃនេះពេលនេះបុគ្គលម្នាក់មិនអាចចំណាយពេលវេលាធ្វើអ្វីបានទៅជាមួយអល់ឡោះបានរងចាំដល់ពេលខាងមុខត្រូវចាំថាពេលនោះគាត់ក៏គ្មានពេលធ្វើអ្វីបានទៅជាមួយអល់ឡោះកើតដែរអញ្ចឹងបើគាត់មិនចេះលៃលោកពេលនេះទៅអនាគតក៏ដូចគ្នាព្រោះការរវល់នៅក្នុងទុនយាគ្មានទីបញ្ចប់ទេប៉ុន្តែអ្វីដែលមានទីបញ្ចប់គឺអាយុជីវិតរបស់គាត់ត្រូវចាំថាអាយុជីវិតរបស់គាត់មានពេលបញ្ចប់អល់ឡោះមិនរងចាំដល់គាត់រៀបចំការងារឲ្យទេនៅពេលដែលអាយុដាក់អឡោះកំណត់មកដល់មឡៃកានឹងដកហូតជីវិតរបស់គាត់អញ្ចឹងមិនរងចាំថាចាំគាត់រៀបចំឲ្យកូនចៅគាត់ហើយសិនរៀបចំមុខរបរគាត់សិនរៀបចំការងារគាត់សិនអត់ទេនៅពេលដែលវាមកដល់គឺអឡោះសូឡានឹងបញ្ចប់ឲ្យសម្បត្តិយ៉ាងអញ្ចឹងចង់ធ្វើល្អគឺធ្វើនៅថ្ងៃនេះឲ្យកុំចាញ់បោកឌុនយ៉ាកុំចាញ់បោកការអត់ទាញរបស់សៃតានអញ្ចឹងអឡោះប្រាប់ថាវមលហាយាតុឌុនយ៉ាអ៊ីឡាមតាអ៊ុលហ្គូរូរថាជីវិតឌុនយ៉ានេះគ្មានអ្វីក្រៅពីការរីករាយបណ្ដោះអាសន្នបោកប្រាស់នោះទេសាបិកូអ៊ីឡាមាហ្វិរ៉ាតមិនរ៉ាប់ប៊ីគុំវ៉ាជ ன்ன តិនអរឌូហាការ៉ូឌីសសម៉ៃវ៉លអរឌវ៉ៃដាតលីលឌីនអាមនូប៊ីឡាហ៍វ៉ារ៉ាស៊ូលីដាលីកហ្វាប់លឡាយូទីមៃយ៉ាសាវ៉ាល់ឡាហ៊ូឌុលហ្វាប់លីលអាស៊ីមអឡោះប្រាប់ថាជើពូណាប្រកួតប្រជែងគ្នារស់រាននៅក្នុងការតោបាទៅជាមួយអឡោះសុលាការសាងទូលអតរការបៃតោពីអឡោះសុបានដាជាម្ចាស់របស់ពូណានឹងផានសួរដែលតតឹងរបស់វាគឺដូចជាមេឃនឹងដីដែលគេត្រៀមរៀបចំសម្រាប់អ្នកទាំងឡាយដែលមានអ៊ីម៉ានចំពោះអល់ឡោះនិងរ៉ាសូលទាំងឡាយរបស់ទ្រង់ដាលីកហ្វាឡូឡាយូទីមៃយ៉ាសានោះគឺជារ៉ាហ្មាត់ពីអល់ឡោះសូឡាដែលអល់ឡោះផ្ដល់ឲ្យនរណាដែលទ្រង់មានចេតនាវ៉ាឡោឌុលហ្វាឌលអាស៊ីមអល់ឡោះសូឡាគឺជាអ្នកដែលមានក្តីករណាដ៏ធំធេងសម្រាប់មកលោករបស់ទ្រង់ពិសេសគឺសម្រាប់អ្នកដែលមានអ៊ីម៉ានទៅចំពោះអ
់ Allah Subhanahu Wa Taala ចូលអំពាវនាវឲ្យយើងទាំងអស់គ្នាទៅរកការភ័យទោសពី Allah ទៅរកការរិះដោពេញចិត្តពី Allah Subhanahu Wa Taala ហើយ Allah សន្យាតបស្នងឲ្យយើងនៅឋានសួគ៌ដែលតតឹងរបស់វាមេឃនិងផែនដីសួរថាអ្នកមាននៅក្នុងទុនយាតើវិឡារបស់គាត់អគាររបស់គាត់ភូមិគ្រឹះរបស់គាត់ធំប៉ុណ្ណាយើងឃើញថា1គីឡូដី2គីឡូដី10គីឡូដីអល់ឡោះសូឡាសន្យាផ្ដល់ឲ្យអ្នកដែលមានអ៊ីម៉ាននៅឋានសួគ៌ដែលតតឹងប្រវែងវាចម្ងាយមេឃនិងផែនដីចុះតម្រុំមិនដោយសួរថាថាអ្វីដែលមាននៅក្នុងទុនយាអាចប្រៀបផ្ទឹមបានឬអត់មិនអាចទេគ្មានអ្នកណាម្នាក់នៅក្នុងទុនយាមានភូមិគ្រឹះដែលមានចម្ងាយឬធំធេងមេឃនិងផែនដីអត់មានទេបតាអឡោះសូឡាសន្យាផ្ដាល់ឲ្យអ្នកដែលមានអ៊ីម៉ានទៅឈ្មោះអឡោះសូឡាហើយនៅរសូលរបស់ទ្រង់នៅឋានសួគ៌ដែលតតឹងរបស់វាមេឃនឹងផែនដីចុះបដ ாய் របស់វាគឺវែងជាងនឹងវែងជាងនឹងអញ្ចឹងជាការជំរុញយើងលើកទឹកចិត្តយើងឲ្យខិតខំសាងទង្វើល្អនៅក្នុងទុនយាមាអសាបមីមូស៊ីបាទិនហ្វីលអរឌីវ៉ាឡាហ្វីអានហ្វូស៊ីគុំអ៊ីឡាហ្វីគីតាប៊ីមីនកាប់លីអាន់ណាប្រាហាអ៊ីនណាហ្សាលីកាអាឡឡោះយាស៊ីរអឡោះប្រាប់ថាអ្វីដែលមនុស្សជួបប្រទះនៅបាឡាផ្សេងផ្សេងនៅលើផែនដីមិនថាពាក់ព័ន្ធនឹងខ្លួនប្រាណរបស់គាត់ឬក៏តកតងនឹងប្រការផ្សេងផ្សេងទៀតនោះទេគឺសុទ្ធតែត្រូវបានកត់ត្រាយ៉ាងច្បាស់នៅលោកអលម៉ាហ្វូសមុនពេលដែលវាកើតឡើងអ៊ីនណាហ្សាលីកាអាឡឡោះយាស៊ីរប្របកត់ណារឿងរ៉ាវនោះជាមួយអាឡោះសុបណាគឺមានភាពងាយស្រួលមានន័យថាអាឡោះសុបណាអំពាវនាវឲ្យយើងទាំងអស់គ្នាមានការអត់ធ្មត់ទៅពេលជួបប្រទះនឹងបញ្ហាផ្សេងៗព្រោះថារឿងរ៉ាវទាំងអស់នោះអល់ឡោះជាអ្នកជ្រើសរើសសម្រាប់យើងអល់ឡោះជាអ្នកកត់ត្រាសម្រាប់យើងប្រសិនបើអល់ឡោះកត់ត្រាអ្វីមួយឲ្យត្រូវជាមួយបុគ្គលណាម្នាក់មាននរណាម្នាក់អាចការពារគាត់បានទេអញ្ចឹងត្រូវទទួលយកដោយការពេញចិត្តត្រូវមានការអត់ធ្មត់ហើយទទួលយកដោយការពេញចិត្តទោះជារត់ដល់ជើងមេឃណាក៏គ្មានសមត្ថភាពរត់គេចអំពីបាឡាដល់អល់ឡោះសម្រាប់កំណត់រួចសម្រាប់គាត់ដែរអញ្ចឹងអល់ឡោះកំណត់អ្វីទាំងអស់នៅលើផែនដីតាំងពីមុនពេលដែលអល់ឡោះសូឡាបង្កើតមេឃជាច្រើនជាន់ក្នុងផែនដីតែយើងជាអ្នកឥស្លាមចង់រស់នៅក្នុងទុនយ៉ាមានសុភមង្គលគឺត្រូវតែមានការអត់ធ្មត់រិះដោពេញចិត្តនឹងអ្វីដែលអល់ឡោះសុផានុតាឡាបានកំណត់ប្រសិនបើគាត់ដាក់សុភមង្គលរបស់គាត់នឹងទ្រព្យសម្បត្តិគាត់មិនអាចមានសុភមង្គលទេបើដាក់សុភមង្គលរបស់គាត់នឹងអំណាចបុណ្យស័ក្តិគាត់មិនអាចមានសុភមង្គលទេព្រោះប្រការទាំងអស់នោះនឹងបាត់បង់ចេញពីគាត់ប៉ុន្តែបើគាត់ដាក់សុភមង្គលរបស់គាត់ជាមួយនឹងការរិះដោពេញចិត្តជាមួយអ្វីដែលអល់ឡោះកំណត់ឲ្យគាត់គាត់នឹងក្លាយទៅជាអ្នកដែលមានសុភមង្គលពិតប្រាកដទោះជាគាត់ក្រទោះជាគាត់ទន់ខ្សោយទោះជាគាត់ជួបប្រទះនឹងបលាក៏គាត់នៅតែអាចសប្បាយរីករាយកើតក្នុងទុនយារហូតដល់ថ្ងៃដែលគាត់ជួបនឹងអល់ឡោះសុផានាហូវតាឡាសុផានាកឡោវ៉ាបិហាំឌីកអស្សាឡាអ៊ីឡាហ៊ីឡាអ៊ន្តអស្តាហ្វីរុកវ៉ាទូប៊ូអ៊ីឡៃយើងសម្រាប់តាមសិនរងចាំសាឡាតបងប្អូនមានសំណួរអាចសួរបានយើងនៅសល់ពេលតិចតួចទៀតអស្សាឡាមអាឡៃគុំរ៉ាហ្មាតុល្លាហ៊ីវ៉ាបារកាតូ